ជំរាបសួរពុកម៉ែបងប្អូនមកថ្ងៃនេះខ្ញុំមាន iPhone X មួយគ្រឿងពុកម៉ែបងប្អូនដែលវាមានបញ្ហាចេញប៉ោមរលត់នៅពេលដែលយើងបើកណាតោះឥឡូវយើងទៅមើលវីដេអូអំពីរបៀបធ្វើទាំងអស់គ្នាមុននឹងចូលទស្សនាវីដេអូសូមពុកម៉ែបងប្អូនកុំភ្លេចជួយចុច Subscribe Channel មួយផង Follow Page ដើម្បីជួបគ្នានៅវីដេអូក្រោយទៀតហ្នឹងហើយពុកម៉ែបងប្អូនជាពិសេសសម្រាប់មិត្តជាងណាគឺនៅពេលដែលយើងបើកចេញ logo អញ្ចឹងចេញរលត់ណាពុកម៉ែបងប្អូនប្រហែលជាពុកម៉ែបងប្អូនសម្គាល់ទៅលើម៉ាស៊ីនឬក៏ program ឬក៏ធ្វើការដូរថ្មណាប្រហែលជាបងប្អូនអាចនឹងគិតអញ្ចឹងដូចខ្ញុំពីមុនដែរណាកាលខ្ញុំពីមុនខ្ញុំធ្លាប់ឆែកមើលពីបញ្ហាពួកអស់ហ្នឹងដែរដល់ពេលឆែកមើលវាទៅគឺវាមិនមែនមកពីបញ្ហាហ្នឹងទេពុកម៉ែបងប្អូនតោះឥឡូវយើងដើម្បីឲ្យអស់ចម្ងល់ទាំងអស់គ្នាយើងត្រូវធ្វើតេស្តមួយដំណាក់កាលម្ដងទាំងអស់គ្នាហើយសម្រាប់ម៉ាស៊ីននេះគឺយើងជួបច្រើនដែរពុកម៉ែបងប្អូនគឺយើងជួបបញ្ហាយ៉ាងច្រើនដែរគឺវាមកពីsensor ខាងលើណាពុកម៉ែបងប្អូនតោះហើយខ្សែ sensor ខាងលើវានៅកន្លែងណាហើយយើងត្រូវគួរធ្វើយ៉ាងម៉េចឬក៏យើងត្រូវដោថ្មីណាតាមកលៈទេសៈដែលយើងជួបផ្ទាល់ណាហើយសម្រាប់ពេលខ្លះគឺយើងអត់បាច់ដោថ្មីក៏បានដែរបងប្អូនយើងគ្រាន់តែធ្វើការជួសជុលវាបានមកឥឡូវយើងបើកហើយឃើញចេញពមរលត់នេះបងប្អូនវាមកពីខ្សែហ្នឹងណាបងប្អូននេះយើងមកពីខ្សែ sensor ខ្សែកណ្ដឹងខាងលើហ្នឹងឥឡូវយើងធ្វើការដកខ្សែចេញសិនណាយើងធ្វើការដកខ្សែហើយយើងធ្វើការបើកតេស្តម្ដងទៀតតើម៉ាស៊ីនហ្នឹងចេញឬមួយក៏អត់ណាហើយសម្រាប់បញ្ហានេះគឺជួបភាគច្រើនទៅលើ X និង XS Max ពុកម៉ែបងប្អូនហើយបញ្ហាហ្នឹងគឺបណ្ដាលមកពីអតិជនគាត់ប្រើមានទឹកជ្រាបចូលកន្លែងកណ្ដឹងខាងលើហ្នឹងតិចណាពុកម៉ែបងប្អូនឬក៏មានកតិចធូលីចូលម្ដុំហ្នឹងណាបានជាធ្វើឲ្យវាមានបញ្ហាបែបនេះហើយសម្រាប់ការធ្វើយើងគឺយើងធ្វើមើលលើជាក់ស្ដែងណានេះពុកម៉ែបងប្អូនគឺចាញ់ហើយអញ្ចឹងយើងគ្រាន់តែដកខ្សែ sensor នឹងមួយគឺចាញ់អញ្ចឹងបញ្ហារបស់ម៉ាស៊ីននេះគឺមិនមែនមកពីថ្មឬក៏មិនមែនមកពីprogram ឬក៏មកពីម៉ាស៊ីនមានបញ្ហាផ្សេងណាបញ្ហាដែលវាមានគឺ sensor នេះខ្សែ sensor ខាងលើនេះមកឥឡូវយើងធ្វើការកាប់ម្ដងទៀតហើយយើងធ្វើការបើកម៉ាស៊ីនហ្នឹងមើលតើវាដំណើរការអត់ពុកម៉ែបងប្អូនណាយើងរងចាំមើលទាំងអស់គ្នាមិញយើងដកខ្សែហ្នឹងគឺយើងធ្វើការបើកចាញ់ហើយតែឥឡូវយើងធ្វើតេស្តម្ដងទៀតណាដើម្បីឲ្យប្រកាសថាវាមកពីខ្សែហ្នឹងឥឡូវយើងកាប់ខ្សែហ្នឹងចូលហើយយើងបើកទៅឃើញថារៀងយូរពុកម៉ែបងប្អូនវាយូរទៅគឺវារលត់ឡើងវិញណាគឺតាមដែលពុកម៉ែបងប្អូនបានឃើញអញ្ចឹងហើយដល់ពេលអញ្ចឹងគឺវាមានបញ្ហាsensor ខាងលើហ្នឹងអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនជួបបញ្ហាដូចនេះអញ្ចឹងអាចមើលវីដេអូនឹងបានពុកម៉ែបងប្អូនតាមការពិនិត្យមើលជាក់ស្ដែងរបស់យើងណាតើគួរតែត្រូវដោឬត្រូវជួសជុលបើជួសជុលបានក៏ជួសជុលទៅអត់អីទេណានេះមកឥឡូវវាយូរចាញ់យើងដកហ្មងទៅយើងដកធ្វើខ្សែនឹងហ្មងទៅពុកម៉ែបងប្អូនហើយតាមការជាក់ស្ដែងរបស់វាគឺយើងសម្អាតសិនទៅពុកម៉ែបងប្អូនណាយើងសម្អាតមើលវាជាក់ស្ដែងសិនទៅបើសិនជាយើងសម្អាតទៅអត់ចាញ់ទេចាំយើងគិតទៀតពុកម៉ែបងប្អូនមកឥឡូវយើងដកខ្សែបើកតេស្តម្ដងទៀតណាតើវាប្រកាសថាមកពីខ្សែហ្នឹងឬមួយក៏អត់ណាហើយសម្រាប់បងប្អូនដែលជួបបញ្ហាដែលវាចាញ់ពមរលត់អញ្ចឹងបងប្អូនឆែកមើលអាហ្នឹងសិនទៅនេះជួបបញ្ហាអញ្ចឹងបុកគួរទៅដែរពុកម៉ែបងប្អូនពេលដែលយើងធ្វើការបុក program ណាគឺអត់បានទេណានេះឥឡូវយើងដកខ្សែចាញ់ម៉ាស៊ីនវាដំណើរការណាអញ្ចឹងបញ្ហាដែលយើងត្រូវធ្វើគឺអត់មានធ្វើទៅលើថ្មទេហើយក៏អត់មានធ្វើទៅលើprogram អីដែរគឺយើងធ្វើទៅលើខ្សែហ្នឹងមក
ឥឡូវយើងទៅធ្វើទាំងអស់គ្នាណាហើយការធ្វើនេះបើពុកម៉ែបងប្អូនអត់ចង់ផ្លាស់ប្ដូរវាទេក៏អឺជួសជុលយើងសម្អាតសិនទៅណាបើសម្អាតបានក៏បានសម្អាតអត់បានគឺយើងដោតតែហ្នឹងវាមិនថ្លៃអីប្រហែលទេណាឥឡូវខ្ញុំធ្វើការជួសជុលវាសិនណាតើវាដើរឬអត់តាមបទពិសោធន៍ខ្ញុំកន្លងមកពុកម៉ែបងប្អូនគឺដូចខ្ញុំបានប្រាប់ពុកម៉ែបងប្អូនពីមុនអញ្ចឹងគឺអាកន្លែងខ្សែហ្នឹងគឺវាមិនខូចវាមិនបញ្ហាអីទេនេះបញ្ហាអាកន្លែង sensor វាហ្នឹងអាកន្លែង sensor ហ្នឹងវាចូលដីចូលកតិចអញ្ចឹងណាអញ្ចឹងធ្វើឲ្យម៉ាស៊ីនហ្នឹងវាឆ្លងណាធ្វើឲ្យម៉ាស៊ីនហ្នឹងវាឆ្លងវាចេញរលត់ដូចពីដើមវីដេអូអញ្ចឹងហើយអ្វីដែលយើងត្រូវធ្វើគឺsensor វាហ្នឹងពុកម៉ែបងប្អូនណាមកឥឡូវយើងទៅដោះធ្វើទាំងអស់គ្នាគឺនៅខាងលើឧបករណ៍ហ្នឹងណា sensor វាអានេះអត់អីទេគ្រាន់តែស្គុតវាជាប់ទេពុកម៉ែបងប្អូនហើយសម្រាប់ការជួសជុលយើងបើសិនជាយើងជួសជុលហើយគឺនៅតែមានបញ្ហាយ៉ាងទៀតពុកម៉ែបងប្អូនដោមួយទៅអត់អីទេណាគឺខ្សែហ្នឹងគឺមិនគេលក់ដែរទេឥឡូវហើយរបស់កាប់សាច់យើងក៏សម្បូរដែរណាវាអត់មានជាបញ្ហាអីទេតែនេះខ្ញុំគ្រាន់តែចង់ប្រាប់ពីដំណើរដើមតងដែលវាមានបញ្ហាចេញរលត់ហ្នឹងណាគឺយើងរកឃើញថាមានបញ្ហាមកពីចំណុចត្រង់ហ្នឹងហើយសម្រាប់ពួកស៊េរី XS Max ក៏មានបញ្ហាយ៉ាងដែរពុកម៉ែបងប្អូន XS Max ក៏អាសាជួបប្រទះនៅបញ្ហាចេញរលត់យ៉ាងដែរហើយយើងធ្វើការដោះឆែកវាមើលទៅឃើញថាខូចអាហ្នឹងដែរអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលជួបបញ្ហាចេញរលត់អញ្ចឹងកុំភ្លេចឆែកមើលអាហ្នឹងមុនទៅណាវាលឿនហើយវាងាយស្រួលណាវាលឿនហើយវាងាយស្រួលវាមុនគេយើងធ្វើវាមុនទៅបើសិនជាធ្វើមិនប៉ះក៏វាមិនជាបញ្ហាអីដែរកន្លែងនេះយើងដាក់មកវិញតាមធម្មតាអញ្ចឹងទៅមកឥឡូវយើងធ្វើការសម្អាតហើយបងប្អូនគឺយើងមើលទៅយើងឃើញមានកតិចមានអីនៅអាកន្លែងជើងវាហ្នឹងពេលដែលយើងសម្អាតហើយយើងធ្វើការដាក់មកវិញមកហើយយើងធ្វើការចាប់ចូលតួវិញមកបងប្អូនពេលដែលយើងចាប់ចូលតួវិញហើយគឺយើងសាកតេស្តមើលតើវាដើរអត់ហើយតើការជួសជុលយើងវាបានជោគជ័យអត់ណាមកឥឡូវយើងធ្វើការចាប់ខ្សែចូលវិញតែកន្លងមកដូចជាពេលដែលយើងឃើញមានទឹកមានអីចូលស្នឹមមានអីកន្លែងហ្នឹងគឺយើងសម្អាតវាទៅបានទេបងប្អូនក៏ប៉ុន្តែអាខ្លះគឺសម្អាតអត់បានដែរណាពេលដែលធ្វើទៅគឺអត់បានទេយើងត្រូវតែដោអាហ្នឹងជាដាច់ខាតណាយើងធ្វើការដោខ្សែមួយហ្នឹងទៅគឺដំណើរការធម្មតាវិញហើយអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលជួបបញ្ហាចេញរលត់អញ្ចឹងពុកម៉ែបងប្អូនជួយឆែកអាហ្នឹងមុនទៅណាវាលឿនជាងអាហ្នឹងយើងឆែកអាហ្នឹងលឿនជាងយើងគ្រាន់តែធ្វើការដោខ្សែហ្នឹងទៅគឺយើងធ្វើការបើកម៉ាស៊ីននេះគឺចាញ់ហើយណាគឺអត់វែងឆ្ងាយទេអញ្ចឹងយើងឆែកឲ្យស្រួលមុនណាកុំទូរស័ព្ទមកយើងចុចបុកពេលខ្លះទៅបុកតែអាខ្សែហ្នឹងវាដូចថាដំណើរការបន្តិចវិញទៅគឺវាចូលទៅវាបាត់ប្រូក្រាមគេអញ្ចឹងហើយអញ្ចឹងពុកម៉ែបងប្អូនគ្រាន់តែឆែកអាហ្នឹងមើលទៅវាល្អជាងណាហើយសម្រាប់ XS Max ក៏ជួបប្រទះបញ្ហាហ្នឹងច្រើនដែរណាមកឥឡូវយើងធ្វើការកាប់តេស្តវាតើការធ្វើរបស់យើងគឺបានជោគជ័យអត់ដំបូងពេលដែលយើងកាប់ខ្សែនឹងចូលគឺវាដើរហើយបងប្អូនឥឡូវយើងធ្វើការសម្អាតហើយយើងធ្វើការតេស្តវាមើលតើវាដើរអត់បងប្អូនអញ្ចឹងក្នុងคลิปវីដេអូនេះមានតែប៉ុណ្្នឹងទេជាចុងក្រោយកុំភ្លេចជួយ Subscribe Channel មួយផង Follow Page Like Share ដើម្បីជួបគ្នានៅវីដេអូក្រោយនេះពុកម៉ែបងប្អូនបានសម្រាប់ហើយអរគុណជំរាបលា